សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍ថាឫសគល់សោកនាដកម្មពីអតីតកាលរួមចំណែកក្នុងការការពារកម្ពុជាបានកាន់តែប្រសើរឡើងនាអនាគតប្រសាសន៍របស់សម្ដេចធិបតីនាយរដ្ឋមន្ត្រីខាងលើធ្វើឡើងនៅក្នុងឱកាសអញ្ជើញជាអធិបតីបើកសន្និសីទស្ដីពីអនាគតកម្ពុជាគ្មានអំពើប្រល័យពូជសាសន៍ការការពារនិងការឆ្លើយតបតាមរយៈការអប់រំនិងការថែទាំសុខភាពនៅថ្ងៃទី20ខែឧសភាឆ្នាំ2024ដែលជាថ្ងៃទិវាជាតិនៃការចងចាំសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថាឈលលើមូលដ្ឋាននៃយុត្តិធម៌សង្គមទាំងមូលត្រូវតែបន្តការរំលឹកជានិច្ចអំពីឫសគល់នៃសោកនាដកម្មពីអតីតកាលដើម្បីអនុញ្ញាតឲ្យបាត់ពីសោកដ៏លំបាកបំផុតពីអតីតកាលអាចចូលរួមចំណែកក្នុងការការពារកម្ពុជាបានកាន់តែប្រសើរឡើងនាពេលអនាគតការមានប្រសាសន៍របស់សម្ដេចធិបតីហ៊ុនម៉ាណែតធ្វើឡើងក្នុងឱកាសអញ្ជើញជាអធិបតីបើកសន្និសីទស្ដីពីអនាគតកម្ពុជាគ្មានអំពើប្រល័យពូជសាសន៍ការការពារនិងការឆ្លើយតបតាមរយៈការអប់រំនិងការថែទាំសុខភាពនៅថ្ងៃទី20ខែឧសភាឆ្នាំ2024ដែលជាថ្ងៃទិវាជាតិនៃការចងចាំពិធីនេះធ្វើឡើងនៅសាលយុទ្ធតេជោដែលជាអតីតបន្ទប់សវនកម្មនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហៅកាត់ថា OVTK សម្ដេចធិបតីនាយរដ្ឋមន្ត្រីនៃកម្ពុជាបានសង្កត់ធ្ងន់លើការរួមបញ្ចូលគ្នានៃកត្តាផ្សំផ្សេងៗដ៏ស្មុគស្មាញដែលនាំឲ្យកម្ពុជាធ្លាក់ចូលក្នុងរបបប្រល័យពូជសាសន៍និងសង្គ្រាមស៊ីវិលអស់រយៈពេល3ទសវត្សរ៍សម្ដេចធិបតីហ៊ុនម៉ាណែតបានមានប្រសាសន៍យ៉ាងដូចនេះថាឈលលើមូលដ្ឋាននៃយុត្តិធម៌សង្គមទាំងមូលត្រូវតែបន្តក្រើនរំលឹកជានិច្ចអំពីឫសគល់នៃសោកនាដកម្មពីអតីតកាលដើម្បីអនុញ្ញាតឲ្យបទពិសោធន៍ដ៏លំបាកបំផុតនៃអតីតកាលអាចចូលរួមចំណែកក្នុងការការពារបានកាន់តែប្រសើរឡើងទៅអនាគតត្រង់ចំណុចនេះជាចង់សង្កត់ធ្ងន់លើការរួមបញ្ចូលគ្នានៃកត្តាផ្សំផ្សេងៗដ៏ស្មុគស្មាញដែលនាំឲ្យកម្ពុជាធ្លាក់ចូលក្នុងរបបប្រល័យពូជសាសន៍និងសង្គ្រាមស៊ីវិលអស់រយៈពេល3ទសវត្សរ៍នៅពេលដែលកម្ពុជាបាត់បង់ឯកភាពផ្ទៃក្នុងរវាងក្រុមនយោបាយផ្សេងគ្នាដែលមានការឯកភាពក្នុងជួរកងទ័ពកម្ពុជាអាចទទួលរងការជ្រៀតជ្រែកពីបរទេសហើយទីបំផុតកម្ពុជាអាចបាត់បង់នៅភាពជាម្ចាស់និងម្ចាស់ការនៅក្នុងការគ្រប់គ្រងលើជោគវាសនាជាតិខ្លួនឯងភាពជឿជាក់របស់ប្រជាជាតិកម្ពុជាដោយសារការលូកដៃពីអំណាចបរទេសគួបផ្សំនឹងអយុត្តិធម៌សង្គមផ្ទៃក្នុងប្រទេសដែលស្ដែងឡើងតាមរយៈគម្លាតមានក្របានបង្កឲ្យមានភាពតានតឹងសង្គមនិងការអប់ស្អប់ខ្ពើមព្រមទាំងជំរុញឲ្យកើតមានឡើងនូវមនោគមវិជ្ជាជ្រុលនិយមនៃរបបប៉ុលពតសង្គមរបស់យើងត្រូវតែក្រើនរំលឹកជាដរាបអំពីមេរៀនទាំងនេះដើម្បីធានាថាយើងមិនអាចដើរលើផ្លូវដដែលនោះទេហើយលើពីនេះយើងក៏ត្រូវតែកែសម្រួលឬសម្របស្ថានភាពសង្គមរបស់យើងនៅពេលណាដែលចាំបាច់ដើម្បីការពារកុំឲ្យមនោគមវិជ្ជាជ្រុលនិយមចាប់ផ្ដើមកកើតទុច្ចរិតយើងមិនអាចអនុញ្ញាតឲ្យសមាសធាតុណាមួយនៃសង្គមបណ្ដោះពលកនៃវប្បធម៌នយោបាយជ្រុលនិយមបន្តទៀតនោះឡើយតាមរយៈការជំរុញការតស៊ូវណ្ណៈការស្អប់ខ្ពើមប្រឆាំងនឹងអាយាធរការផ្លាស់ប្ដូររបបដែលផ្ទុយនឹងគោលការណ៍ប្រជាធិបតេយ្យនិងការរើសអើងពូជសាសន៍កំហុសពីអតីតកាលបានប្រាប់យើងឲ្យចេះបង្រួមជាតិខ្មែរឲ្យបានរឹងមាំនិងជំរុញឲ្យយើងកសាងសង្គមឲ្យកាន់តែប្រសើរប្រកបដោយបរិយាប័ន្នសម្រាប់ទាំងអស់គ្នានេះ
ឺជាកាតព្វកិច្ចរបស់រាជរដ្ឋាភិបាលក្នុងការលើកកម្ពស់អភិបាលកិច្ចល្អនិងយុត្តិធម៌សង្គមដើម្បីធានានូវបរិយាបន្នភាពនៅក្នុងប្រព័ន្ធគ្រប់គ្រងក៏ដូចជាការអភិវឌ្ឍជាតិយើងសម្ដេចធិបតីប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានអះអាងថានៅពេលដែលកម្ពុជាបាត់បង់ឯកភាពផ្ទៃក្នុងរវាងក្រុមនយោបាយផ្សេងៗគ្នានិងមិនមានឯកភាពក្នុងជួរកងទ័ពជាតិកម្ពុជាអាចទទួលរងការជ្រៀតជ្រែកពីបរទេសហើយទីបំផុតកម្ពុជាអាចបាត់បង់នូវភាពជាម្ចាស់និងម្ចាស់ការក្នុងការគ្រប់គ្រងលើជោគវាសនាជាតិរបស់ខ្លួនបាទតាមប្រសាសន៍របស់សម្ដេចធិបតីភាពជាចាប់របស់ប្រជាជនកម្ពុជាដោយសារការលូកដៃពីអំណាចបរទេសគូផ្សំនឹងអយុត្តិធម៌សង្គមផ្ទៃក្នុងប្រទេសដែលស្ដែងឡើងតាមរយៈគម្លាតមានក្របានបង្កឲ្យមានភាពតានតឹងសង្គមនិងការស្អប់ខ្ពើមព្រមទាំងជំរុញឲ្យកើតមានឡើងនូវមនោគមវិជ្ជាជ្រុលនិយមនៃរបបប៉ុលពតសម្ដេចបានបន្តថាសង្គមរបស់យើងត្រូវតែក្រានរំលឹកជាដរាបអំពីមេរៀនទាំងនោះដើម្បីធានាថាយើងនឹងមិនដើរលើផ្លូវដដែលនោះទេលើពីនេះយើងត្រូវតែកែសម្រួលឬសម្របស្ថានភាពសង្គមរបស់យើងនៅពេលណាដែលចាំបាច់ដើម្បីការពារកុំឲ្យមនោគមវិជ្ជាជ្រុលនិយមចាប់ផ្ដើមកកើតនិងឬយើងមិនអាចអនុញ្ញាតឲ្យសមាជិកណាមួយនៃសង្គមបណ្ដោះពន្លកនៃវប្បធម៌នយោបាយជ្រុលនិយមម្ដងទៀតបានឡើយតាមរយៈការជំរុញការតស៊ូវណ្ណៈការស្អប់ខ្ពើមប្រឆាំងនឹងអាញាធរការផ្លាស់ប្ដូររបបដោយផ្ទុយនឹងគោលការណ៍ប្រជាធិបតេយ្យនិងការរើសអើងពូជសាសន៍សម្ដេចធិបតីហ៊ុនម៉ាណែតបានសង្កត់ធ្ងន់ថាកំហុសអតីតកាលបានប្រាប់យើងឲ្យចេះបង្រួបបង្រួមជាតិខ្មែរឲ្យបានរឹងមាំនិងជំរុញយើងកសាងសង្គមឲ្យកាន់តែប្រសើរប្រកបដោយបរិយាបន្នសម្រាប់ទាំងអស់គ្នានេះគឺជាកាតព្វកិច្ចរបស់រដ្ឋាភិបាលក្នុងការលើកកម្ពស់អភិបាលកិច្ចល្អនិងយុត្តិធម៌សង្គមដើម្បីធានានូវបរិយាបន្នភាពនៅក្នុងប្រព័ន្ធគ្រប់គ្រងក៏ដូចជាការអភិវឌ្ឍជាតិ